ក្នុងនោះក៏សូមអរគុណចំពោះវ៉ាន់ណេតសុវណ្ណភូមិគម្រោងដីឡូលំនៅឋានដែលស្ថិតនៅក្នុងខណ្ឌកំបូលរាជធានីភ្នំពេញផ្លូវជាតិលេខ4ទល់មុខផ្សារបៃចានហើយធ្វើដំណើរតាមផ្លូវក្រវ៉ាត់ក្រុងលបឿនលឿន42ដែលជាតំបន់មានរោងចក្រសហគ្រាសនិងអគារពាណិជ្ជកម្មអាជីវកម្មផ្សេងៗជាច្រើនបាទមានប្រព័ន្ធទឹកភ្លើងមានប្រព័ន្ធលូគ្រប់គ្រាន់ហើយទទួលបានប្លង់អរិង 100% ដែលមានលោកយុទ្ធរាជនីដែលជាតារាសម្ដែងមួយរូបគឺជាម្ចាស់គម្រោងបាទវ៉ាន់ណេតសវណ្ណភូមិគម្រោងដីឡូលំនៅឋាននេះផងដែរអស់លោកលោកស្រីដែលជាអធិជនត្រូវការទិញដីឡូឬទិញលំនៅឋានសូមតាក់ទងទៅសហការីរបស់ក្រុមហ៊ុនគម្រោងវ៉ាន់ណេតសវណ្ណភូមិដែលរងចាំអស់លោកលោកស្រីជានិច្ចបាទ